កុំបោះបង់ខ្លួនឯងកូនអើយតើគួរដែរទេដែលកូនត្រូវមកអង្គុយកាត់ទុកគួរដែរទេដែលកូនត្រូវធ្វើបាបខ្លួនឯងជីវិតរបស់កូនហេតុអ្វីបានជាត្រូវមកបញ្ចប់ត្រឹមនេះទៅវិញហេតុអ្វីបានជាកូនមិនព្រមរស់នៅតទៅមុខទៀតពីមុនហេតុអ្វីបានជាកូនអាចរស់នៅយ៉ាងមានក្តីសុខបានចុះពេលនេះហេតុអ្វីបានជាកូនរងសេចក្តីសុខឲ្យខ្លួនឯងមិនបានទៅវិញតើកូនក៏បីនឹងខ្លួនឯងដែរទេដែលកូនត្រូវមកកើតទុកខ្វល់ខ្វាយបាយមិននឹកទឹកមិនស្រេកដេកមិនលក់បក់មិនលះហើយបែបនេះពិភពលោកយើងនេះមានកន្លែងដែលស្រស់ស្អាតច្រើនណាស់ហេតុអ្វីបានជាកូនត្រូវបិទភ្នែកមិនព្រមបើកភ្នែកសម្លឹងមើលកូនណាស់តែកូនបើកបេះដូងឲ្យបានធំទូលាយកុំចង្អៀតចង្អល់ព្រោះតែបញ្ហាជីវិតបន្តិចបន្តួចរឿងដែលវានឹងត្រូវកើតគឺត្រូវតែកើតព្រោះជីវិតគឺត្រូវតែមានគ្រប់រសជាតិគ្រប់បែបនេះឯងទើបហៅថាជីវិតមានន័យយើងមិនអាចទៅហាមឃាត់ព្រះអាទិត្យមិនឲ្យរះនឹងលិចបានហើយក៏មិនអាចហាមឃាត់ផែនដីមិនឲ្យវិលបានដែររត់តែមិនអាចទៅទៀតបើយើងចង់ហាមឃាត់ការពិតដែលវាត្រូវកើតនៅក្នុងជីវិតនេះគឺមិនអាចទៅរួចឡើយអ្នកដតីគេស្អប់កូនគេបោះបង់កូនវាគឺជារឿងធម្មតាទេរឿងដែលគួរឲ្យសោកស្ដាយបំផុតនោះគឺកូនស្អប់ខ្លួនឯងបោះបង់ខ្លួនឯងអ្នកដតីគេឈប់ស្រឡាញ់កូនក៏ហីទៅចោះសំខាន់កុំតែកូនឈប់ស្រឡាញ់ខ្លួនឯងធ្វើបាបខ្លួនឯងផ្ដល់សម្ពាធឲ្យខ្លួនឯងគឺវាមិនគួរក៏បីនឹងខ្លួនឯងតតែសោះកូនត្រូវតែចងចាំថាអ្នកដតីឬញាតិមិត្តនឹងសង្សាររបស់កូនគ្រាន់តែជាចំណែកមួយដ៏តូចនៃជីវិតរបស់កូនតែប៉ុណ្ណោះគេមិនអាចរស់នៅជាមួយនឹងកូនរហូតនោះទេឬក៏គេមិនអាចមកឈឺចាប់ឬស្លាប់ទៅជាមួយកូនដែរដូច្នេះបានន័យថាអ្នកទាំងអស់នោះមិនមែនជាអ្វីៗគ្រប់យ៉ាងដែលជីវិតកូនអត់មិនបាននោះឡើយទោះបីគេស្អប់ឬស្រឡាញ់កូនក៏វាគឺជារឿងនៃចិត្តរបស់គេដែលកូនមិនអាចទៅបង្គាប់បញ្ជាចិត្តគេឲ្យត្រូវតែស្រឡាញ់កូនតែម្យ៉ាងបានឡើយដូច្នេះកូនត្រូវតែស្រឡាញ់ខ្លួនឯងឲ្យបានច្រើនកុំបោះបង់ខ្លួនឯងចោលព្រោះអ្នកដែលព្រមរស់នៅជាមួយកូនព្រមស្លាប់ទៅជាមួយកូនព្រមឈឺចាប់កើតទុក្ខជាមួយកូនគឺមានតែកូនខ្លួនឯងប៉ុណ្ណោះសូមកូនរស់នៅដើម្បីខ្លួនឯងកុំរស់នៅដើម្បីអ្នកដតីព្រោះអ្នកដតីមិនមែនកូនហើយកូនក៏មិនមែនអ្នកដតីដែរកុំផ្ញើបេះដូងក្នុងទ្រូងអ្នកដតីកូនអើយបេះដូងខ្លួនឯងមិនមែនថែរក្សាដោយខ្លួនឯងមិនត្រូវប្រគល់ឲ្យអ្នកដតីគ្រប់គ្រងថែរក្សាទៅវិញវាគឺជាការបង្ហាញឲ្យឃើញថាខ្លួនឯងអសមត្ថភាពខ្លាំងណាស់ដែលសូម្បីតែបេះដូងខ្លួនឯងក៏ថែរក្សាមិនបានដែរដល់ថ្នាក់យកទៅផ្ញើទុកនៅក្នុងទ្រូងអ្នកដតីឲ្យគេមើលថែជំនួស
បេះដូងជារបស់កូនជីវិតជារបស់កូនសេចក្តីសុខក៏ជារបស់កូនកុំចាំបាច់យកទៅផ្ញើលើអ្នកដទៃកូនត្រូវប្រើប្រាស់បេះដូងកូនឲ្យមានតម្លៃប្រើប្រាស់ជីវិតកូនឲ្យមានប្រយោជន៍ចេះបង្កើតសេចក្តីសុខដោយខ្លួនឯងដោយមិនរង់ចាំទទួលយកសេចក្តីសុខពីអ្នកដទៃទោះបីជាអ្នកដទៃមិនចង់ឲ្យកូនបានសេចក្តីសុខក៏សេចក្តីសុខរបស់កូននៅតែមានព្រោះកូនបានបង្កើតវាមកដោយខ្លួនឯងដោយមិនបានទៅស្រែកអង្វរកសុំសេចក្តីសុខពីអ្នកណាម្នាក់ឡើយដោយច្រើនកូនច្រើនតែផ្ញើសេចក្តីសុខលើបបោមាត់របស់អ្នកដទៃបើគេនិយាយឲ្យកូនសុខកូនក៏សុខគេនិយាយឲ្យកូនកើតទុក្ខកូនក៏កើតទុក្ខតាមច្រវែកមាត់របស់គេកុំបង្អាក់ដំណើរខ្លួនឯងលែងដើរទៅមុខព្រោះតែឆ្កែព្រុះកុំចាក់ចោលទឹកពីងព្រោះតែលឺផ្គរលាន់ពាក្យចាស់លោកថាឆ្កែព្រុះមិនដែលខំផ្គរលាន់មិនដែលភ្លៀងនោះទេណាកូនយ៉ាងណាអំពើដែលកូនធ្វើបើគិតថាល្អហើយកូនសុខហើយកូនធ្វើបន្តទៀតចុះកុំបញ្ឈប់ព្រោះតែពាក្យសម្ដីរបស់ជនអសប្បុរសឲ្យសោះណាកូនធម្មតាគេមានមាត់តើកូននឹងទៅហាមឃាត់គេមិនដាច់បានតែអ្វីដែលកូនត្រូវហាមឃាត់គឺចិត្តខ្លួនឯងកុំឲ្យសូវយកចិត្តទុកដាក់នឹងសម្លេងដែលអត់ប្រយោជន៍ច្រើនពេកត្រូវព្យាយាមធ្វើចិត្តខ្លួនឯងឲ្យដូចជាទឹកដើម្បីចាំពន្លត់ភ្លើងគឺពាក្យសម្ដីដែលអ្នកដតីគេដុតយើងកុំធ្វើចិត្តជាភ្លើងព្រោះគេងាយនឹងដុតយើងណាស់គេដុតយើងតែបន្តិចយើងឯណេះឆេះខ្ទេចគ្មានសល់ឡើយរក្សាបេះដូងក្នុងទ្រូងខ្លួនឯងកុំព្រួយចំបែងហួងហែងរក្សាជន់ខ្លះមានចិត្តគំនិតឬឆាតែងពោលវាចាជីកជន់ពន្លិចកុំស្រឡាញ់គេភ្លេចស្រឡាញ់ខ្លួនឯងស្នេហាធ្វើឲ្យកូនរីករាយស្នេហាក៏ធ្វើឲ្យកូនសោកសៅស្នេហាធ្វើឲ្យកូនមានសេចក្តីសុខតែស្នេហាក៏ធ្វើឲ្យកូនមានសេចក្តីទុកដែរពិសេសស្នេហាធ្វើឲ្យកូនសើចហើយវាក៏អាចធ្វើឲ្យកូនយំបានដូចគ្នាអោស្នេហាអើយស្នេហាអ្នកពិតជាអស្ចារ្យពេកហើយពាក្យតែពីរម៉ាត់សោះមិនដេកឡើយក៏ធ្វើឲ្យមនុស្សមួយផែនដីវង្វេងវង្វាន់អស់ដោយសារអ្នកអ្នកខ្លះប្រុសតែសេចក្តីស្នេហាដល់ថ្នាក់ហ៊ានប្រហារជីវិតខ្លួនឯងនិងអ្នកដទៃប្រុសតែស្នេហាហ៊ានអាសាច់សម្រក់ឈាមប្រុសតែស្នេហាហ៊ានកសាងកំហុសច្រើនរាប់មិនអស់ប្រុសស្នេហាសុខចិត្តធ្វើឲ្យខ្លួនឯងលំបាកវេទនាស្ទើរស្លាប់ស្ទើររស់សេចក្តីស្រឡាញ់គ្មានអ្នកណាហាមឃាត់វាបានទេតែឲ្យមានព្រំដែនក្នុងការស្រឡាញ់ផងកូនត្រូវដឹងថាកូនមានសេចក្តីស្រឡាញ់ច្រើនប៉ុណ្ណាសេចក្តីទុកខ្លោចផ្សាក៏មានច្រើនប៉ុណ្ណោះដែរម្នាក់ម្នាក់រវល់តែស្រឡាញ់គេរហូតដល់ភ្លេចស្រឡាញ់ខ្លួនឯងរវល់តែមើលថែរក្សាគេភ្លេចថែរក្សាខ្លួនឯងរវល់តែហួងហែងគេភ្លេចហួងហែងខ្លួនឯងរវល់តែគិតពីគេភ្លេចគិតដល់ខ្លួនឯងស្រឡាញ់អ្នកណាក៏ស្រឡាញ់ទៅចុះតែកូនត្រូវចេះស្រឡាញ់ខ្លួនឯងផងបាត់បង់ស្នេហាក៏បាត់បង់ទៅចុះកុំឲ្យតែកូនបោះបង់ខ្លួនឯងចោលបើកូនបោះបង់ខ្លួនឯងចោលហើយជីវិតរបស់កូននឹងគ្មានន័យអ្វីតតែសោះកូនកុំធ្វើបាបខ្លួនឯងព្រោះតែស្នេហាកុំបោះបង់គ្រួសារដោយសារអ្នកដទៃកូនត្រូវចេះឲ្យតម្លៃខ្លួនឯងនិងចេះស្រឡាញ់ខ្លួនឯងផងកុំស្រឡាញ់គេរហូតដល់ថ្នាក់ឈប់ស្រឡាញ់ខ្លួនឯងអីណាកូនស្រឡាញ់អ្នកណាក៏ស្រឡាញ់ទៅចុះគឺមិនខុសទេកូនតែក៏បីស្រឡាញ់ខ្លួនឯងផងកូនគឺជាកម្លាំងចិត្តម៉ែ
នៅក្រោមសោសែងនៃដួងព្រះសូរិយាទោះបីជាថ្ងៃក្តៅខ្លាំងប៉ុណ្ណាក៏ម៉ែនៅតែអាចញញឹមចេញមកបានដើម្បីកូនម៉ែម៉ែមិនដែលរៀថយនឹងការងារគ្រប់យ៉ាងឡើយកម្លាំងកាយរបស់ម៉ែខ្សោយមែនពិតតែម៉ែមានកម្លាំងចិត្តជួយជំរុញពីក្រោយធ្វើឲ្យម៉ែធ្វើដំណើរទៅមុខកម្លាំងចិត្តរបស់ម៉ែនោះគឺជាកូនកូនគឺជាថ្នាំកម្លាំងដែលធ្វើឲ្យម៉ែមានកម្លាំងនិងពុះពីធ្វើការងារមិនខ្លាចនឿយហត់ចំណោជីវិតបោកបក់ស្ទើរតែຕົកមិនឈ្នះតែម៉ែប្រឹងជំនះយកឈ្នះខ្យល់ខ្ជុះជីវិតនេះឲ្យបានដើម្បីត្រួសត្រាយផ្លូវឲ្យកូនដើរទៅរកអនាគតដែលភ្លឺចាំងចែងម៉ែអវិជ្ជាតែម៉ែមិនព្រមឲ្យកូនរបស់ម៉ែអវិជ្ជាដូចម៉ែឡើយម៉ែនឹងទាញកូនឲ្យផុតពីសោកនាដកម្មនៃជីវិតនៃភាពល្ងិតល្ងងខ្លៅនេះទោះបីម៉ែត្រូវអាសាច់សម្រក់ឈាមក៏ម៉ែហ៊ានធ្វើដើម្បីកូនដែរម៉ែអាចស្លាប់បាត់ភ្នែកមិនចិត្តបើសិនជាម៉ែមិនទាន់ជួយកូនឲ្យបានឃើញកោះឃើញត្រើយជីវិតរបស់ម៉ែនឹងរស់គ្មានន័យបើសិនជាម៉ែរកសេចក្តីសុខប្រគល់ឲ្យកូនមិនបានប៉ុន្តែជីវិតម៉ែនឹងរីកស្រស់ដូចផ្កានៅពេលណាដែលឃើញកូនរបស់ម៉ែមានអនាគតភ្លឺស្វាងថ្ងៃក្តៅភ្លៀងផ្គររន្ទះខ្យល់ព្យុះមិនមែនជាឧបសគ្គសម្រាប់ម៉ែឡើយអ្វីដែលជាឧបសគ្គសម្រាប់ម៉ែគឺកូនដែលមិនយល់ចិត្តម៉ែកូនដែលមិនឃើញពីតម្លៃរបស់ម៉ែវាជាឧបសគ្គដែលធ្វើឲ្យម៉ែគ្មានកម្លាំងនឹងតតាំងទៅមុខទៀតដូច្នេះកូនកុំធ្វើឲ្យការខិតខំប្រឹងប្រែងរបស់ម៉ែក្លាយជាអត់ន័យណាកូនកូនមានដែលអន់ចិត្តទេដែលកូនកើតមកដល់ក្នុងត្រកូលអ្នកស្រែកូនដែលគិតថាខ្មាស់គេទេដែលកូនកើតមកចាំម៉ែអ្នកក្រម៉ែមិនមានលុយទិញរបស់ល្អល្អប្រែនប្រែនឲ្យកូនតែម៉ែមានសេចក្តីស្រឡាញ់ពិតប្រាកដមិនលាក់ពុតប្រគល់ឲ្យកូនម៉ែសុខចិត្តងងឹតក្នុងបច្ចុប្បន្នតែម៉ែចង់ឲ្យអនាគតរបស់កូនបានភ្លឺស្វាងម៉ែសុខចិត្តនឿយហត់រាល់ថ្ងៃតែម៉ែចង់ឲ្យថ្ងៃមុខកូនបាននូវសេចក្តីសុខស្រួលខ្លួនប្រាណរបស់ម៉ែអាចមិនស្អាតសម្លៀកបំពាក់របស់ម៉ែអាចមិនល្អកាយវិការរបស់ម៉ែអាចមិនទន់ភ្លន់តែបេះដូងរបស់ម៉ែស្អាតល្អនិងទន់ភ្លន់ជានិច្ចចំពោះកូនសម្ដីរបស់ម៉ែអាចមិនពិរោះដូចម៉ែគេដតីចេះស្ដីប្រដៅព្រឹកល្ងាចតែអ្វីដែលម៉ែនិយាយម៉ែស្ដីម៉ែថាគឺម៉ែចង់ឲ្យកូនល្អម៉ែមិនចេះផ្អែមល្ហែមជាមួយកូនតែម៉ែមិនដែលលាក់ពុតអ្វីជាមួយកូនឡើយកូនខុសម៉ែថាខុសកូនត្រូវម៉ែថាត្រូវកូនសូមអរគុណអ្នកម្ដាយរាល់ពេលកូនលំបាករាល់ពេលកូនមានសេចក្តីទុក្ខរាល់ពេលកូនជួបបញ្ហានៅក្នុងជីវិតរាល់ពេលដែលកូនបាក់ទឹកចិត្តតែងតែមានវត្តមានរបស់ម៉ែមកជួយកូនជានិច្ចម៉ែគឺជាព្រះដែលជួយប្រោសប្រានកូនឲ្យរស់ម្ដងហើយម្ដងទៀតពេលដែលកូនជួបឧបសគ្គនានានៅក្នុងជីវិតម៉ែតែងចេញមុខមកជួយដោះស្រាយជួយខ្វាយខ្វល់និងផ្ដល់កម្លាំងចិត្តឲ្យកូនម៉ែរួមសុខរួមទុក្ខជាមួយកូនគ្រប់ពេលវេលាទាំងអស់អរគុណម៉ែដែលតែងតែនៅក្បែរកូនរាល់ពេលកូនមានទុក្ខលំបាកឬរាល់ពេលដែលកូនឈឺម្ដងម្ដងម៉ែតែងយកចិត្តទុកដាក់ថ្នាក់ថ្នមការពារមើលថែកូនរហូតអរគុណម៉ែដែលតែងតែនៅចាំលើកទឹកចិត្តចាំលួងលោមកូននៅពេលដែលកូនអស់សង្ឃឹមកូនបាក់ទឹកចិត្តម៉ែប្រាប់ឲ្យកូនរឹងមាំឲ្យកូនតស៊ូដើម្បីជំនះឧបសគ្គជីវិតឲ្យបានអរគុណម៉ែដែលតែងតែជួយលើកកូនឲ្យក្រោកនៅពេលដែលកូនដួលម្ដងម្ដងហើយម៉ែតែងតែដាស់តឿនក្រានរំលឹកកូនជានិច្ចឲ្យកូនព្យាយាមក្រោកងើបឈរដោយខ្លួនឯង
ព្រោះពេលអត់ពីម៉ែទៅគ្មានអ្នកណាជួយលើកកូនឲ្យក្រៅពីការប្រឹងប្រែងក្រោកដោយខ្លួនឯងឡើយអរគុណម៉ែដែលមិនបោះបង់កូនចោលនៅពេលដែលកូនមានទុក្ខម៉ែតែងតែផ្ដល់ភាពកក់ក្ដៅផ្ដល់ទំនុកចិត្តផ្ដល់ម្លប់ឲ្យកូនជ្រកនៅពេលដែលកូននឿយហត់និងផ្ដល់ស្នាមញញឹមយ៉ាងបរិសុទ្ធឲ្យកូនមានកម្លាំងចិត្តដើរទៅមុខទៀតអរគុណម៉ែចំពោះការលះបង់គ្រប់បែបយ៉ាងដើម្បីកូនមិនថាពេលវេលាទ្រព្យសម្បត្តិកម្លាំងកាយចិត្តឬមិនថាជីវិតក៏ម៉ែហ៊ានលះបង់ដើម្បីកូនដែរអរគុណម៉ែចំពោះពាក្យទូន្មានប្រៀនប្រដៅល្អល្អដែលម៉ែទូន្មានរាល់ថ្ងៃព្រោះចង់ឲ្យកូនក្លាយជាមនុស្សល្អកូនល្អសិស្សល្អមិត្តល្អនៅក្នុងសង្គមការលះបង់របស់ម៉ែមកលើកូនគឺច្រើនណាស់ដែលកូនមិនអាចរៀបរាប់ឲ្យអស់បានឡើយតែកូននឹងចងចាំរាល់ទង្វើល្អអំពើល្អគ្រប់យ៉ាងរបស់ម៉ែដែលម៉ែធ្វើមកលើកូនដរាបដល់កូនសូនជីវិតកូនស្រឡាញ់ម៉ែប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 ាញ់ម៉ែកែប្រែនិងផ្លាស់ប្ដូរកូនអើយមានឆន្ទៈតែខ្វះសេចក្តីព្យាយាមមានសេចក្តីព្យាយាមតែខ្វះការយកចិត្តទុកដាក់មានការយកចិត្តទុកដាក់តែខ្វះការពិចារណាក៏មិនអាចឲ្យការងារកូនបានសម្រេចជោគជ័យដែរចង់ជោគជ័យចង់សម្រេចការងារតូចធំចង់មានទ្រព្យសម្បត្តិចង់មានចំណេះដឹងវាមិនមែនបានមកពីការអុជធូបបន់ស្រន់សំពះថ្វាយបង្គំសុំឬខ្ជិលច្រអូសដេកផ្សងសំណាងរួចរត់ទៅរកព្រះសង្ឃស្រោចទឹកដោះគ្រោះនោះទេគឺបានមកពីការប្រឹងប្រែងដោយខ្លួនឯងដើមឈើដែលធំវាអាចផ្ដល់ម្លប់ដល់ត្រឈឹងត្រឆៃសម្រាប់មនុស្សសត្វជ្រកកោនបំបត្តិភាពនឿយហត់ត្រជាក់ខ្លួនត្រជាក់ចិត្តបានតែមុននឹងបានដើមឈើធំក៏ត្រូវការយកចិត្តទុកដាក់និងការការពារពីមនុស្សផងដែរយ៉ាងណាមិញចំណេះវិជ្ជាវាជាទីពឹងដ៏ធំធេងរបស់កូនតែមុននឹងបានចំណេះវិជ្ជាក៏ទាមទារឲ្យកូនមានការខិតខំប្រឹងប្រែងរៀនសូត្រដូចគ្នាភាពខ្ជិលច្រអូសវាគឺជាហេតុដែលនាំឲ្យកូនវិនាសគ្រប់យ៉ាងវិនាសទាំងការងារវិនាសទាំងទ្រព្យសម្បត្តិវិនាសទាំងចំណេះវិជ្ជានិងវិនាសទាំងពេលវេលាដូច្នេះបើកូនចង់ផ្លាស់ប្ដូរខ្លួនឯងគឺត្រូវចាប់ផ្ដើមពីការកែប្រែជាមុនសិនកូនត្រូវប្រែពីភាពខ្ជិលច្រអូសទៅជាឧស្សាហ៍ព្យាយាមប្រែពីការគិតបែបអវិជ្ជមានទៅជាមានគំនិតបែបវិជ្ជមានប្រែពីចរិតរឹងរូសទៅជាចរិតរឹងមាំប្រែពីចិត្តទន់ជ្រាយទៅជាចិត្តទន់ភ្លន់ប្រែពីនិយាយច្រើនលេះលោះឥតប្រយោជន៍ទៅជានិយាយតិចតែធ្វើច្រើននិយាយរួមគឺថាកូនត្រូវរៀនកែប្រែនិងផ្លាស់ប្ដូរទម្លាប់អាក្រក់របស់កូនចេញទើបមានសង្ឃឹមថាជីវិតរបស់កូននឹងបានរីកចម្រើនកែប្រែទម្លាប់អាក្រក់របស់ខ្លួនសិនមុននឹងទៅកែប្រែអ្នកដទៃជួយខ្លួនឯងសិនមុននឹងទៅរកអ្នកដទៃឲ្យជួយគ្រាមួយនៃជីវិតកូនអើយគ្រាមួយនៃជីវិតនឹងមកដល់គឺគ្រាដែលជីវិតត្រូវឃ្លាតចាកមនុស្សដែលជាទីស្រឡាញ់ឃ្លាតចាករបស់ធ្លាប់ប្រើប្រាស់ឃ្លាតចាកភពផែនដីដែលធ្លាប់រស់នៅពេលនោះកូននឹងធ្វើដំណើរទៅតែម្នាក់ឯងគ្មានអ្នកណាសូម្បីតែម្នាក់រួមដំណើរជាមួយយើងឡើយតើកូនបានត្រៀមខ្លួនសម្រាប់ចាកចេញហើយឬនៅតើកូនបានត្រៀមរបស់សម្រាប់យកទៅជាមួយហើយឬនៅ
តើកូនត្រៀមចិត្តដើម្បីលើកដៃលាមនុស្សគ្រប់គ្នាលារបស់គ្រប់យ៉ាងលាភពផែនដីនៃហើយឬនៅបើកូននៅមិនទាន់ត្រៀមទេក៏ប្រញាប់ត្រៀមឲ្យហើយទៅព្រោះគ្រាមួយនៃជីវិតនោះនឹងមកដល់មិនខានគ្រាន់តែយូរហើយនឹងឆាប់តែប៉ុណ្ណោះព្រះអាទិត្យតែងរះហើយក៏អស់ស្ដង់គត់លិចបាត់ទៅវិញគ្មានអ្នកណាម្នាក់អាចស្រែកហាមឃាត់ខាំងរារាំងបានឡើយយ៉ាងណាជីវិតមនុស្សសត្វក៏ដូច្នោះដែរកើតមកហើយក៏ស្លាប់ទៅវិញជាធម្មតាគ្មានអ្នកណាអាចទៀមទីសូមអង្វរក៏កុំឲ្យស្លាប់បានឡើយព្រោះនេះហើយគឺជាការពិតនៃជីវិតថ្ងៃរះហើយតែងលិចជាកិច្ចរបស់ធម្មជាតិជីវិតកងឃ្លាតជាធាតុវបលាស់តែងអស់ស្ដង់គត់រលត់រហ័សដោយកូនឃើញច្បាស់ជាក់នឹងនេត្រាជីវិតប្រៀបបីដូចជាស្លឹកឈើកូនណៃនៅក្នុងលោកនេះគ្មានអ្វីដែលឋិតថេរទេតែងមានការប្រួលប្រែគ្រប់ពេលវេលានៅជាសុកសុកក៏ប្រែជាឈឺនៅភ្លឺសុកសុកក៏ប្រែជាងងឹតស្រឡាញ់សុកសុកក៏បែរជាស្អប់គឺប្រែប្រួលត្រឡប់សពគ្រប់ឥតឈប់ឈរឡើយណាកូនពេលវេលាធ្វើដំណើរលឿនណាស់រដូវកាលចាស់ក៏ផ្លាស់ប្ដូររដូវកាលថ្មីអ្វីអ្វីក៏ប្រែប្រួលទៅតាមរដូវកាលដូច្នោះដែរមិនថាធម្មជាតិមិនថាជីវិតរបស់មនុស្សសត្វអត់មានអ្វីដែលនៅដដែលនោះទេណាកូនចូលកូនទៅក្រឡេកមើលស្លឹកឈើដែលដំបូងឡើងគឺវាលាស់ត្រួយខ្ចីហើយបន្ទាប់មកស្លឹកឈើនោះក៏ប្រែជាចាស់បន្ទាប់មកទៀតក៏ទុំជ្រុះរាត់រាយពេះពេញលើផែនដីជួនកាលត្រូវខ្យល់បក់អណ្ដែតត្រសែតវិលវល់គ្មានកោះគ្មានត្រើយទីបំផុតក៏ក្លាយទៅជាដីអស់គ្មានសល់យ៉ាងណាជីវិតរបស់មនុស្សសត្វក៏ដូចគ្នាដែរគឺព្រួលប្រែប្រៀបបីដូចជាស្លឹកឈើអញ្ចឹងឯងកើតមកហើយក៏ប្រែទៅជាចាស់ចាស់ហើយក៏ប្រែទៅជាឈឺឈឺហើយក៏ប្រែទៅជាស្លាប់ចុងបញ្ចប់ក៏ក្លាយទៅជាធរណីទាំងអស់ដូចគ្នាស្លឹកឈើទុំជ្រុះគង់លាស់ថ្មីមនុស្សប្រុសស្រីគង់មានទុក្ខត្រូវតែរឹងពឹងប្រឹងសម្រុកកំនៅសង្កត់កើតទុក្ខអីងើបឡើងណាកូនកូនជាទីស្រឡាញ់ជីវិតអ្នកណាដែលថាមិនជួបបញ្ហាគឺមិនមានគ្រប់ជីវិតតែងតែមានបញ្ហាជាធម្មតាការស្រឡាញ់ការស្អប់គប់ចិត្តទាស់ចិត្តសោកនិងទុក្ខសុទ្ធតែមាននៅក្នុងជីវិតនេះទាំងអស់កូនតែងគិតថាកូនទុក្ខណាស់លំបាកណាស់តែមានមនុស្សជាច្រើនមានសេចក្តីទុក្ខលំបាកខ្លាំងជាងកូនទៅទៀតមិនមែនមានទុកតែកូនម្នាក់ឯងឯណារៀនទទួលស្គាល់ការពិតជីវិតកូននឹងបានល្អប្រសើរខ្លះកុំរវល់តែដេកកើតទុកងើបឡើងមកណាកូនយើងធ្វើដំណើរតទៅមុខទៀតកុំព្រោះតែសេចក្តីទុកបន្តិចបន្តួចធ្វើឲ្យកូនឈប់ដើរនោះតើពេលណាទៅកូនដល់គោលដៅពេលណាទៅកូនបានសុខធំហើយត្រូវរឹងមាំឡើងកុំអាងយំអាងទឹកភ្នែកអាងដេកកើតទុកវាមិនមែនជាដំណោះស្រាយល្អទេណាកូនកូនកុំចោះចាញ់នឹងសេចក្តីទុកកុំឲ្យសេចក្តីទុកវាជះឥទ្ធិពលខ្លាំងមកលើកូនកូនត្រូវតែយកឈ្នះលើវាឲ្យបានកូនត្រូវប្រឆាំងនឹងសេចក្តីទុកដោយការហ្វឹកហាត់អប់រំចិត្តតាមបែបព្រះពុទ្ធសាសនានិងធ្វើចិត្តឲ្យសប្បាយសប្បាយតាមបែបសមាធិ
បងវាយចិត្តកុំឲ្យគិតច្រើនសម្រួលអារម្មណ៍ឲ្យបានស្រួលដកដង្ហើមមួយមួយឲ្យវែងវែងហើយចូលកូនពិចារណានឹងតាមខ្យល់ដង្ហើមពេលចេញនិងពេលចូលរបស់កូនហើយមានសតិស្មារតីជានិច្ចកុំខ្វល់ខ្វាយរឿងអ្វីទាំងអស់ចាត់ទុកថាកូននៅលើកោះតែម្នាក់ឯងគ្មានរបស់ដែលត្រូវហួងហែងគ្មានមនុស្សដែលធ្វើឲ្យកូនស្រឡាញ់គ្មានមនុស្សដែលធ្វើឲ្យកូនស្អប់ហើយនឹងគ្មានមនុស្សដែលធ្វើឲ្យកូនកើតទុក្ខធ្វើបែបនេះរឿយរឿយនោះចិត្តរបស់កូននឹងបានធូរស្បើយខ្លះមិនខានបើកូនមិនព្យាយាមងើបដោយខ្លួនឯងទេគ្មានអ្នកណាអាចមកលើកកូនឲ្យក្រោកបានឡើយកូនត្រូវតែស៊ូទៅមុខណាកូនឆាកល្ខោនជីវិតកូនអើយនៅក្នុងរឿងកុនរឿងល្ខោនមានតួសម្ដែងជាច្រើនចូលរួមសម្ដែងដូចជាតួឯកតួរងតួស្លូតតួកាចតួកំសត់តួសបាយតួច្រណែនតួឈ្នាននេះជិះជាន់និងតួវាយដំច្រំធាក់ជាដើមយ៉ាងណានៅក្នុងរឿងជីវិតនេះក៏ដូចគ្នាគឺមិនខុសពីរឿងកុនល្ខោនឡើយគ្រាន់តែថារឿងជីវិតគឺតម្រូវតួអង្គតែម្នាក់ប៉ុណ្ណោះជាអ្នកសម្ដែងគឺយើងខ្លួនឯងហើយត្រូវសម្ដែងជាតួគ្រប់ប្រភេទទាំងអស់ទាំងស្លូតទាំងកាចទាំងកំសត់និងទាំងសបាយហើយអ្នកនិពន្ធរឿងនិងអ្នកដឹកនាំរឿងជីវិតនេះគឺយើងខ្លួនឯងដែរពេលខ្លះដើរតួជាសេដ្ឋីដែលមើលទៅហឺហាហឹកហាក់មានមាសមានពេជ្រពាក់ច្រែកខ្លួនសំញែងគេឯងដូចជាអស្ចារ្យសម្បើមណាស់មានរបស់ប្រើប្រាស់សុទ្ធតែទំនើបទំនើបឡានវីឡាស្អាតសង្ហាដុល្លារគិបគិបចាយវាយ៉ាងខ្ជះខ្ជាយពេលខ្លះដើរតួជាអ្នកក្រីក្រកំសត់ទុរគតអត់ឃ្លានគ្មានទ្រព្យសម្បត្តិរស់នៅយ៉ាងវេទនារោគព្រឹកខ្វះល្ងាចរោគល្ងាចខ្វះព្រឹកជីវិតពិតជាតោកយ៉ាកណាស់ខ្វះសពខ្វះគ្រប់ប្រឹងទាំងយប់ប្រឹងទាំងថ្ងៃនៅតែគ្មានអ្វីប្រសើរឡើងសោះពេលខ្លះដើរតួជាតួអង្គសុភាពរៀបសារមានចរិយាមានរយាថ្លៃថ្នូររំទុំស្គាល់ចាស់ស្គាល់ទុំស្គាល់បាបស្គាល់បុណ្យស្គាល់គុណស្គាល់ទោសឈឺឆ្អាលជួយយកអាសាគេគ្រប់គ្នាធ្វើឲ្យមនុស្សជុំវិញខ្លួនស្រឡាញ់រាប់អានច្រើនពេលខ្លះដើរតួជាតួអង្គកាឆ្នាស់ឆ្នើមគំនិតពឹសពុលសាហាវប្រៃផ្សៃគ្មានក្តីមេត្តាដើរតែឈ្នាននេះគេបង្កបង្កើតរឿងឆ្លោះទាស់តែងឥតឈប់ឈរសម្បូរដោយមនុស្សស្អប់គ្មានអ្នកគប់រកសាច់រឿងខ្លះយើងមិនចង់សម្ដែងទេប៉ុន្តែកម្មដែលខ្លួនឯងបានសាងវាតម្រូវឲ្យយើងត្រូវតែសម្ដែងរឿងរ៉ាវជីវិតកត់ត្រាមិនអស់សាច់រឿងចម្រុះមានខុសមានត្រូវមានសើចសប្បាយមានយំសោកសៅកម្មអ្នកតម្រូវត្រូវតែសម្ដែងពេលខ្លះដើរតួអ្នកមានស្ដុកស្ដំពេលខ្លះតួយំក្រៀមក្រំក្រៃលែងពេលខ្លះតួយាក់ពាក់មុខសំញែងបៀតបៀនគេឯងឥតក្រែងរអាពេលខ្លះតួឯងខ្លះតួកំសត់ពេលខ្លះតួក្បត់អត់ខ្លាចនរណាគំរាមទាត់ធាក់កាប់ចាក់ប្រហារអាក្រក់ឬឆាពីដើមដល់ចប់អ្នកនិពន្ធរឿងគឺយើងខ្លួនឯងហើយអ្នកសម្ដែងខ្លួនឯងគ្រប់សពដើរតួស្រឡាញ់តួខ្នាញ់តួស្អប់សម្ដែងមួយសពរហូតចប់រឿងជីវិតគឺបែបនេះឯងកូនអើយជីវិតកើតមកនៅក្នុងលោកនេះតែងជួបប្រទះគ្រប់រឿងរ៉ាវគ្រប់បញ្ហាគ្រប់រសជាតិផ្អែមល្វីងជូរចត់កំសត់ទុរគតអត់ឃ្លានមានក្រល្អអក្រក់ល្អកកសម្បូរសបាយ
ខ្វល់ខ្វាយអំពើចិត្តនឹកគិតឥតមានស្បើយនេះហើយគឺជាជីវិតណាកូនរឿងរ៉ាវគ្រប់យ៉ាងទាំងរឿងល្អទាំងរឿងអាក្រក់រឿងកំសត់រឿងសប្បាយរឿងស្រឡាញ់រឿងស្អប់រឿងគប់រឿងទាស់រឿងស្មោះរឿងក្បត់រឿងច្រណែនរឿងប្រច័ណ្ឌគឺកើតមានច្រើនណាស់នៅក្នុងជីវិតនេះរឿងមួយមិនទាន់ចប់ស្រួលបួលផងរឿងមួយទៀតក៏វាចូលមកដល់មានភាពបន្តបន្ទាប់រកកន្លែងចប់មិនឃើញរឿងណាល្អចិត្តក៏សប្បាយតែបើរឿងណាអាក្រក់ចិត្តក៏កើតទុក្ខមិនសុខនៅក្នុងចិត្តស្មុគស្មាញខ្វល់ខ្វាយបាយមិននឹកទឹកមិនស្រេកដេកមិនលក់បក់មិនលះហើយនេះហើយគឺជាជីវិតបញ្ហាគ្រប់យ៉ាងមានបញ្ហាក្រុមគ្រួសារបញ្ហាម៉ែឪបញ្ហាបងប្អូនបញ្ហាកូនចៅប្រុសស្រីបញ្ហាប្តីប្រពន្ធបញ្ហាទ្រព្យធនហើយបញ្ហាដែលធ្ងន់គឺបញ្ហាបេះដូងត្រូវរកដំណោះស្រាយមិនចេះចប់មិនចេះហើយបញ្ហាខ្លះដោះស្រាយបានបញ្ហាខ្លះក៏ដោះស្រាយមិនបានបញ្ហាណាដែលដោះស្រាយបានជីវិតក៏ស្រស់ស្រាយសប្បាយរីករាយតែបញ្ហាណាដែលដោះស្រាយមិនបានជីវិតក៏កើតទុក្ខស្រពាប់ស្រពោនរហូតឈានដល់សម្រាប់ខ្លួនអត់មានស្ដាយស្រណោះអលោះអាល័យព្រោះតែដោះស្រាយបញ្ហាមិនចេញក៏មាននេះហើយគឺជាជីវិតរសជាតិគ្រប់យ៉ាងទាំងផ្អែមល្វីងជូរចត់សាប្រៃក្ដៅត្រជាក់គឺមាននៅក្នុងជីវិតនេះទាំងអស់មិនខុសពីតួលខោនឡើយពេលខ្លះដើរតួសប្បាយសើចក្អាកក្អាយព្រោះបានជួបជុំក្រុមគ្រួសារមានស្នេហាផ្អែមល្ហែមជីវិតពិតជាមានសេចក្ដីសុខសុភមង្គលណាស់តែពេលខ្លះដើរតួកំសត់ប្រៃល្វីងជូរចត់ព្រោះតែការប្រត់ប្រាស់មនុស្សជាទីស្រឡាញ់ពេញចិត្តឬព្រោះតែសេចក្តីប្រាថ្នាមិនសមតាមបំណងបណ្ដាលឲ្យយំសោកបោកខ្លួនកើតទុក្ខមិនសុខក្នុងចិត្តក៏មាននេះហើយគឺជាជីវិតតែដែលសំខាន់ទោះបីជីវិតស្ថិតនៅក្នុងស្ថានភាពបែបណាក៏ដោយក៏កូនមិនត្រូវបង្កើតភាពទន់ជ្រាយឲ្យជីវិតដែរកូនត្រូវតែឈរលើភាពរឹងមាំពុះពៀតស៊ូប្រឆាំងតទល់នឹងឧបសគ្គជីវិតដើរទៅមុខជានិច្ចកុំចុះចាញ់កុំរាថយព្រោះអ្វីអ្វីជាគូគ្នាបាទថ្ងៃនេះកូនកើតទុក្ខថ្ងៃស្អែកកូនអាចនឹងសុខក៏ថាបានថ្ងៃនេះកូនបរាជ័យថ្ងៃស្អែកកូនអាចជោគជ័យក៏ថាបានកូនកុំអស់សង្ឃឹមហើយកុំបញ្ឈប់ដំណើរជីវិតរបស់កូនព្រោះតែទទួលយកការពិតជីវិតមិនបានឲ្យសោះធម្មជាតិរបស់ជីវិតគឺបែបនេះឯងសុខទុក្ខមានក្រសរសើរនឹងទីជាធម្មតារបស់ជីវិតដែលកូនមិនអាចគេចផុតបានឡើយជីវិតពេលខ្លះកូនហើយពេលខ្លះជីវិតនេះគឺហាក់បីដូចជាសោះក៏ក្រោះគ្មានរសជាតិសាបសាប្រោកថាមិនត្រូវក្នុងចិត្តមួម៉ៅក្តៅក្រហាយគ្មានភាពសប្បាយរីករាយសម្លឹងមើលទៅពិភពលោកទាំងមូលហាក់ដូចជាគ្មានពន្លឺរស្មីអ្វីទាល់តែសោះមានតែភាពខ្មៅងងឹតចិត្តក៏គ្មានសេចក្តីសុខមិនស្រណុកកើតទុក្ខខ្វាយខ្វល់រសាប់រសល់ទើសទាល់គ្រប់រឿងរ៉ាវពេលខ្លះជីវិតហាក់ដូចជាមានពន្លឺរស្មីមើលទៅអ្វីអ្វីក៏ល្អក៏ស្អាតពិភពលោកទាំងមូលដូចជាមានសម្រស់ស្រស់បំព្រងគួរឲ្យចង់រស់នៅចិត្តសោកសៅក៏រសាត់ចេញឆ្ងាយភាពសប្បាយរីករាយក៏រសាត់ចូលមកក្នុងលោកទាំងមូលធំទូលំទូលាយគ្មានកន្លែងទាស់រស់នៅក៏មិនចង្អៀតធ្វើឲ្យជីវិតមានសម្រស់ស្រស់បំព្រងពេលខ្លះជីវិតនេះពិតជាល្វីងជូរចត់កំសត់ស្រក់ទឹកភ្នែកដេកយំក្រំចិត្ត
គិតអ្វីក៏មិនចេញក្នុងចិត្តពោពេញទៅដោយទុកកង្វល់ខ្វល់ខ្វាយឥតលហើយលហើយចេះតែគិតទោចចិត្តនឹងខ្លួនថាហេតុអ្វីពិភពលោកនេះតូចចង្អៀតម្លេះវាហាក់ដូចជាអយុត្តិធម៌ណាស់ដែលគេគ្រប់គ្នាមានសេចក្តីសុខហេតុអ្វីក៏ទុកតែខ្ញុំតែខ្ញុំខុសអីពេលខ្លះជីវិតគឺពិតជាផ្អែមល្ហែមណាស់មានមនុស្សយល់ចិត្តស្រឡាញ់អាណិតគ្រប់គ្រងថែរក្សាមានស្នេហាសមតាមប្រាថ្នាមានការយកចិត្តទុកដាក់ថ្នាក់ថ្នមលួងលោមពេលមានទុកជួយយកអាសាជួយដោះស្រាយរាល់បញ្ហាគ្រប់យ៉ាងជីវិតគឺពិតជាមានន័យណាស់ពេលខ្លះជីវិតប្រៀបបីដូចជាពពកដែលរសាត់តាមខ្យល់បក់គ្មានគោលដៅច្បាស់លាស់ពិតប្រាកដខ្យល់ផាត់ទៅដល់ណាក៏រសាត់ទៅដល់នោះរស់ដោយភាពឯកាគ្មានអ្នកណាខ្វាយខ្វល់គ្មានញាតិគ្មានមិត្តជីវិតគឺរងាណាស់ខ្វះភាពកក់ក្ដៅពិភពលោកនេះហាក់ដូចជាគ្មានន័យអ្វីទាល់តែសោះណាហើយកូនហើយកុំខ្វល់ច្រើនពេកជីវិតគឺវាបែបនេះឯងពេលបានជោគជ័យឬជួបជុំជីវិតក៏មានសេចក្តីសុខតែពេលបរាជ័យឬបែកបាក់ជីវិតក៏កើតទុក្ខកូនមិនអាចទទួលបានតាមអ្វីដែលកូនចង់បានគ្រប់យ៉ាងនោះទេវាមានសាបមានប្រៃមានផ្អែមមានល្វីងជូរចត់ខ្លះជាធម្មតាអញ្ចឹងឯងបើវាមានតែរឿងផ្អែមល្ហែមតែម្យ៉ាងក៏មិនឈ្មោះថាជាជីវិតដែរកូនគួរតែរៀនរស់នៅជាមួយនឹងអ្វីដែលកូនមានកូនកុំប្រាថ្នាហួសព្រំដែនឬក៏កុំដាក់ចិត្តលើសេចក្តីប្រាថ្នានោះខ្លាំងពេកព្រោះវានឹងធ្វើឲ្យកូនខកចិត្តខ្លាំងនៅពេលដែលសេចក្តីប្រាថ្នាមិនបានសម្រេចតាមបំណងមនុស្សមិនមែនទេវតាដែលប្រាថ្នាអ្វីក៏បានដូចចិត្តនោះទេណាកូនពិសេសកូនត្រូវចេះរស់នៅជាមួយនឹងខ្លួនឯងដែលជាខ្លួនឯងកុំយកខ្លួនឯងទៅប្រៀបធៀបជាមួយនឹងអ្នកដទៃព្រោះអ្នកដទៃមិនមែនជាកូនហើយកូនក៏មិនមែនជាអ្នកដទៃមនុស្សដែលមានទុកច្រើនណាស់គេចេះរស់នៅលើផែនដីនេះបានរឿងអីដែលកូនរស់នៅមិនបានហ៊ានប្រឈមមុខជាមួយនឹងការពិតជីវិតអាចនឹងល្អប្រសើរពេលខ្លះជីវិតពិតល្វីងជូរចត់លំបាកនឿយហត់ក្រខ្សត់អត់ទ្រាំពេលខ្លះជីវិតពិតជាល្អគាប់រស់មានញាតិរាប់មានយុសមានស័ក្តិទុកព្រោះស្រឡាញ់ព្រោះតែស្រឡាញ់ទើបមានការហួងហែងព្រោះតែស្រឡាញ់ទើបមានការឈឺចាប់ព្រោះតែស្រឡាញ់ទើបទឹកនេត្រាហូរព្រោះតែស្រឡាញ់ទើបកោតទុកអត់ស្រាក់ស្រានសេចក្តីស្រឡាញ់វាជាបតតឋាននៃសេចក្តីទុកសេចក្តីស្រឡាញ់ធ្វើឲ្យរវល់គឺរវល់ក្នុងការហួងហែងថែរក្សាការពារអ្វីដែលខ្លួនស្រឡាញ់សេចក្តីស្រឡាញ់ធ្វើឲ្យខ្លាចគឺខ្លាចបាត់បង់មនុស្សដែលខ្លួនស្រឡាញ់ឬវត្ថុដែលស្រឡាញ់សេចក្តីស្រឡាញ់ធ្វើឲ្យចិត្តមិនស្ងប់ព្រោះចិត្តគិតភ័យព្រួយបារម្ភពីរបស់ដែលខ្លួនស្រឡាញ់សេចក្តីស្រឡាញ់កាន់តែច្រើនប៉ុណ្ណាសេចក្តីទុកក៏កាន់តែច្រើនប៉ុណ្ណោះនៅពេលដែលរបស់ឬមនុស្សដែលកូនស្រឡាញ់បាត់បង់ទៅប៉ុន្តែកូននឹងគ្មានសេចក្តីទុកសោះប្រសិនបើរបស់ឬមនុស្សនោះមិនមែនជាទីស្រឡាញ់នៃកូនចូលកូនតាំងចិត្តឲ្យបានល្អកុំស្រឡាញ់ងប់ងល់ពេករហូតដល់បាយមិននឹកទឹកមិនស្រេកដេកមិនលក់បក់មិនលះហើយព្រោះតែសេចក្តីស្រឡាញ់ត្រូវដឹងថាបើកូនស្រឡាញ់មួយសេចក្តីទុកក៏មានមួយស្រឡាញ់ពីរទុកក៏ពីរស្រឡាញ់បីទុកបីស្រឡាញ់បួនទុកបួនស្រឡាញ់ប្រាំទុកប្រាំស្រឡាញ់ដប់ទុកដប់ស្រឡាញ់មួយរយទុកមួយរយនិយាយរួមស្រឡាញ់ច្រើនទុកច្រើនស្រឡាញ់តិចទុកតិច
បើអត់សេចក្តីស្រឡាញ់សោះសេចក្តីទុក្ខនោះក៏មិនមានប៉ុន្តែមនុស្សយើងសុទ្ធតែមានសេចក្តីស្រឡាញ់គ្រប់គ្នាកិច្ចមិនផុតឡើយដូច្នេះហើយតើមនុស្សយើងតែងតែមានទុក្ខកិច្ចមិនផុតដូចគ្នាម៉ែនឹងលើករឿងនិទានមួយមកនិយាយសម្រាប់កូនគិតពិចារណាដើម្បីឲ្យកូនដឹងថាសេចក្តីស្រឡាញ់នោះវាមានសេចក្តីទុក្ខខ្លាំងយ៉ាងណារឿងនោះមានចំណងជើងថាសុបិននិងកូនមន់សុបិនគឺជាឈ្មោះរបស់ក្មេងប្រុសម្នាក់ដែលចូលចិត្តចិញ្ចឹមសត្វហើយសត្វដែលសុបិនចូលចិត្តចិញ្ចឹមជាងគេគឺកូនមន់សុបិនបានចាត់ទុកកូនមន់ដូចជាកូនរបស់ខ្លួនអញ្ចឹងទៅណាមកណាតែងយកកូនមន់ទៅតាមជានិច្ចដល់ថ្នាក់ពេលខ្លះគេយកកូនមន់ដាក់នៅលើក្បាលទៀតផងសុបិនស្រឡាញ់កូនមន់នោះខ្លាំងណាស់ពេលគេងតែងយកកូនមន់ទៅគេងអោបទៅគេគេងលក់នៅក្នុងផ្ទះសុបិនមិនមែនចិញ្ចឹមតែមន់ទេគឺមានចិញ្ចឹមឆ្កែផងដែរតែឆ្កែនិងមន់រស់នៅចុះសំរុងនឹងគ្នាណាស់គ្មានអ្នកណាធ្វើបាបអ្នកណាឡើយប៉ុន្តែសុបិនស្រឡាញ់កូនមន់ជាងកូនឆ្កែថ្ងៃមួយឆ្កែនិងមន់នាំគ្នាដើរឆ្លងថ្នល់មិនបានប្រយ័ត្នត្រូវរថយន្តកិនស្លាប់ទាំងពីរធ្វើឲ្យសុបិនស្រែកយំឡាំប៉ាត្រកងសពកូនមន់រត់ឆ្លែឆ្លាចុះឡើងដោយសេចក្តីស្រណោះអាឡោះអាឡៃយ៉ាងក្រៃលែងសុបិនដេកកើតទុកយំមិនឈប់រហូតបាយមិននឹកទឹកមិនស្រែកសូម្បីតែឪពុកម្ដាយក៏មិននិយាយជាមួយការបាត់បង់កូនមន់គឺប្រៀបបីដូចជាការបាត់បង់របស់អ្វីមួយយ៉ាងដ៏សំខាន់ពីជីវិតរបស់សុបិនអញ្ចឹងឯងសុបិនចាប់ផ្ដើមឈប់ស្រឡាញ់ខ្លួនឯងឈប់ទៅសាលារៀនគិតតែពីដេកយំអត់បាយអត់ទឹកដោយបារម្ភពីកូនពេកឪពុករបស់សុបិនក៏ចូលទៅលួងលោមកូនណែកូនកូនមន់វាទៅបានសុខហើយកូនឈប់យំទៀតទៅកូនគួរតែសប្បាយចិត្តព្រោះកូនមន់អាចទៅកើតនៅក្នុងកំណើតថ្មីដែលមិនមែនជាសត្វដូចជាតិនេះគេអាចកើតជាតិក្រោយជាមនុស្សដោយកូនក៏ថាបានតែពុកតែកូនស្រឡាញ់កូនមន់ខ្លាំងណាស់កូនមិនអាចអត់វាបានទេកូនចង់ឲ្យវារស់ឡើងវិញណាពុកឪពុកបានពោលថាកូនកើតទុកយំសោកបោកខ្លួនព្រោះតែកូនមន់ស្លាប់ចុះហេតុអ្វីបានជាកូនមិនយំសោកស្ដាយកូនឆ្កែផងព្រោះកូនឆ្កែក៏ស្លាប់ទៅជាមួយកូនមន់ដែរសុបិនបានតបថាព្រោះកូនមិនបានស្រឡាញ់កូនឆ្កែឪពុកបានតបវិញអញ្ចឹងហើយទៅពុកចង់ប្រាប់កូនឲ្យបានដឹងថាកូនស្រឡាញ់ខ្លាំងប៉ុណ្ណាសេចក្តីទុកខ្លោចផ្សាក៏មានខ្លាំងប៉ុណ្ណោះបើកូនមិនស្រឡាញ់សោះកូនក៏មិនមានទុកដូចឆ្កែអញ្ចឹងស្លាប់ជាមួយមន់ដែរតែកូនមិនបានទៅកើតទុកព្រោះឆ្កែទេគឺកូនកើតទុកព្រោះតែមន់ព្រោះអ្វីគឺព្រោះតែកូនស្រឡាញ់កូនមន់ដូច្នេះសេចក្តីស្រឡាញ់នាំឲ្យកូនមានសេចក្តីទុកសេចក្តីស្រឡាញ់នាំឲ្យកូនមានការសោកសៅសេចក្តីស្រឡាញ់នាំឲ្យកូនមានការភ័យខ្លាចគឺភ័យខ្លាចបាត់បង់របស់ដែលខ្លួនឯងស្រឡាញ់សេចក្តីស្រឡាញ់នាំឲ្យមានការហួងហែងបើកូនហួងហែងតិចសេចក្តីទុកក៏តិចតែបើកូនហួងហែងច្រើនសេចក្តីទុកក៏ច្រើនហើយបើកូននៅតែយំចង់ឲ្យកូនមន់រស់ឡើងវិញគឺមិនខុសអីពីការយំទៀមទាចង់បានព្រះច័ន្ទព្រះអាទិត្យមកកាន់លែងនោះទេគឺវាមិនអាចទៅរួចដូចគ្នាដូច្នេះកូនគួរតែរៀនទទួលស្គាល់ការពិតទៅព្រោះការពិតនៅតែជាការពិតមិនអាចបំភ្លៃបានឡើយកូនឈប់យំទៀតទៅងើបឡើងជូតទឹកភ្នែកឲ្យជ្រះហើយទៅញ៉ាំបាយណាកូនសុបិនហាក់ដូចជាស្ដាប់ឪពុកបានរួចក៏ក្រោកទៅញ៉ាំបាយជាមួយឪពុកហើយក៏ឈប់យំតាំងពីគ្រានោះហងម៉ែលើករឿងនេះមក
គឺដើម្បីដាស់សតិស្មារតីកូនកុំឲ្យរវល់ស្រឡាញ់គេដល់ថ្នាក់ឈប់ស្រឡាញ់ខ្លួនឯងសុខចិត្តធ្វើបាបខ្លួនឯងព្រោះតែស្រឡាញ់អ្នកដទៃវាមិនមែនជារឿងដែលត្រឹមត្រូវទេកូនស្រឡាញ់ច្រើនប៉ុណ្ណាសេចក្តីទុកខ្លោចផ្សាក៏មានច្រើនប៉ុណ្ណោះ